អត់តាជាតំបើវីដេអូមួយដែលនិយាយអំពីបរមអ្នកគាត់គឺមានភ្នែក3គឺអ្នកខ្ញុំសង្កេតមើលគឺអត់វាមិនមែនជា filter ទេបាទខ្ញុំអ្នកគ្នាគឺប្លែកមែនទែនបាទបរមអ្នកនេះគឺមានភ្នែកនៅក្នុងខ្លួនតើវាជាអ្វីអពិតប្រកបនោះខ្ញុំជួតទឹកភ្នែកនៅកន្លែងនោះវាមិនមែន filter ទេអ្នកគ្នាតើវាកាត់តឬមកគោជាការប៉ុនបាទនេះក្មេងស្រីម្នាក់គឺគាត់មានភ្នែក3ឬមកគោ filter នោះនឹងតើយ៉ាងដល់ច្បាស់ទេគឺភ្នែកគេនេះគួរខ្លាចអឺច្រើនមែនសັດតែគេអ្នកគ្នាក្នុងភ្នែកឡើងច្រើនមែនអូ my god ចំសັດតែគេភ្នែកឡើង2 4 6 7ប៉ប៉េអីចិត្តតែមានមិនចឹងដែរណោះអឺរមមាត់វាអឺឥឡូវរូបដូចជាកង្កែបហើយគេបសតមើលកង្កែបនោះវាក្រៀមគេមកជាទីនឹងគេដាក់ទឹកគេដាក់ទឹកនៅពីលើអញ្ចឹងណាពេលនឹងវារស់ឡើងវិញវាលោតផ្លោតណោះក្យត់នេះអីដូចជាត្រីស្អីនេះដាក់ទឹកទៅវាបឺតហើយខ្លួនឡើងក្រៀមបើត្រីនេះដាច់ខ្លួនឡើងមកអាណត្តិដាច់ក្បាលហើយនៅថាមានជីវិតទៀតអូ my god បើនេះជាសាច់ត្រីគេកាត់មកអាណត្តិមកអាណត្តិហើយគេទម្លាក់ចូលក្នុងទឹកទៅវាហែលដូចជាកូនត្រីអញ្ចឹងអូចិត្តតែមានអីវ៉ាវបានស្អីគេនេះវាវានេះដូចជាស្អីគេនេះតិចអបារនេះស្អីគេនេះសតិគេដូចជាផកមួយនេះថ្នាំបាទវីដេអូនេះវីដេអូធូគេដាត់ទៅវាហោះបាននៅប្រទេសចិនបាទនេះ Happy Birthday ប៉ុន្តែមានគេផ្លុំចំនួនអ្នកនរគ្នាចាំមើលលុចខ្ញុំជួបបានអូ my god គាត់ក៏ខ្ចាក់បើគាត់រំនេះចុះណានិយាយគេខ្ញុំជួបគាត់ផ្លុចអឺមកចាំអឺផៃនេះគេអូបបោរបស់ខ្លួនឯងអូ my god ទៅរត់ដែរគេទៅរត់ខ្លួនឯងស្កាមគេទៅមានអីគេចាប់អញ្ចឹងហ៎ឥឡូវនេះម៉ូតូដូចជាមានវិញ្ញាណអ្វីកំពុងតែចង់ជិះម៉ូតូនោះអញ្ចឹងម៉ូតូតែគេបុកគេដួលអូ my god តែគេហាន់ដំសងគេដុលជីណានេអូមកចឹងនេះម៉ូតូនេះវាឆ្វែឆ្វែអមមាននរណាគេជិះទេវាជិះទៅខ្លួនឯងចម្លែកចឹងអ្នកគ្នាដូចម៉ូតូកង់3នេះចង់ជិះឡានស្មាត់ណាមានគេបើកក៏ប្រាប់មានទេឃើញអត់ទេឡតជិះទៅអូតូទៅខ្លួនឯងនេះអូតើវាជាអ្វីប៉ុណ្ណឹងកត់មកឡាននេះចុះណានេះអីវាឡានទេម៉ូតូកង់3
뭐 타이거 이건 아니야. 좀 라이언은 어때요? 버즈 라이맨. 이후에 잠시 후 주인이 나오는데. 자, 그 저희 마을에 시험 먹으면 또 관점. 여기서도 오토바이가 스스로 움직입니다. 오 마이 갓. 다큐가 움직이는 게 보이는데요. 뭐 와이콘 아니죠? 사람이 타고 있지도 않은데 신기하네요. 로 지금 민 위기는 와이 모에서 탓. 지금 또 오는 중이네, 어때요? 촬영을 하는 남녀. 네, 내 길래냐. 똥 세긴 레네 네 타우 본타이 위 쭈 빠냐 쭈 빠냐 능 어 민 에이 아웁 네 크냐 보셨나요? 알아이 잠 좀 보고 위드 오이즈 즈 여성이 매달려 있었는데요. 민 에이 까 아웁 아웁 비코이 죠 구워 클라잇 네 크냐 네 크냐 오 마이 갓 매달려 있었는데요. 오 로지 민 공 크메 아웁 បាទនារីនេះគាត់មកថតរូបជុំគ្នាពេលហ្នឹងមានវិញ្ញាណអ្វីមួយអើលតាប្អូនយកអីឃើញអត់នោះឥឡូវយើងមើលយឺតជុំគ្នានេះជំនួសគ្នាទៅយកនោះអូនហ្នឹងឃើញអត់គឺសំមោដូចជាមនុស្សស្រីអើលមកដែរចឹងនេះអត់ទៅយកអូ my god នោះឃើញអត់នោះអានមកសក់វែងបើរូបភាពនេះរូបភាពគេថតទៅជាប់នឹងស្រមោលនារីនឹងក្រោយតាមនេះសំណេរបាទអរគុណអ្នកគ្នាសម្រាប់ការចូលរួមទស្សនានៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងគឺវីដេអូទាំងស្រុងហ្នឹងគឺខ្ញុំអត់ដឹងថាវីដេអូណាពិតឬក៏ប្រឌិតទេប៉ុន្តែអ្នកទាំងគ្នាមើលហើយគិតពិចារណាទាំងអស់គ្នាថាវីដេអូណាដែលពិតវីដេអូណាដែលអត់ពិតអញ្ចឹងនៅក្នុងវីដេអូទាំងអស់នោះគឺមានវីដេអូខ្លះពិតវីដេអូខ្លះទៀតគេប្រឌិតបាទអញ្ចឹងជួបគ្នានៅវីដេអូសារក្រោយបាទអញ្ចឹងខ្ញុំបាទសម្រាប់សូមអរគុណនិងសូមជម្រាបលាបាយបាយ